ថ្ងៃនេះមកតាមប៉ាមកមើលត្រេនយកបទពិសោធន៍ ហើយយើងទៅមើល បាទជំរាបសួរជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកណែនាំបងប្អូនពីវិធីថែដើមត្រេនបាទចំពោះត្រេនចំនេះគឺបាន1ឆ្នាំ3ខែ5ថ្ងៃគឺបងប្អូនចង់ឲ្យត្រេនធំលឿនគឺបងប្អូនត្រូវតែចងញែកអាចតែងតែងមួយខែពីរបីដងហើយចងញែកគឺធ្វើម៉េចឲ្យមេឃវើលចេះហើយនេះចងប្រយុទ្ធបើថាវាឈរឡើងលើចងប្រយុទ្ធទៅចេះហើយចងប្រយុទ្ធទៅចេះធ្វើម៉េចឲ្យពលឺថ្ងៃចូលដល់ដើមបាទហើយអឺ អានេះបានដូចជាចិត្ត3ម៉ែត្រហើយហើយតាតុបតែងគឺមួយខែត្រូវតតែងម្ដងជានិច្ចជាកាលដូចជាមេឃមកទិសនេះគឺមេឃនេះហៅមេឃប៉មមេឃคล้ายคล้ายគឺអត់មានខ្លាយពីក្រោមទេមេឃคล้ายคล้ายចំណាំជាអត់មានខ្លាយខ្លាយពីក្រោមទេអញ្ចឹងមេឃហ្នឹងទុនប៉ុន្តែទិសហ្នឹងយើងអត់មានមេឃគេអញ្ចឹងយើងអាចទុកបានបើសិនមានមេឃគេស្ទួនយើងจะទុកដូចមេឃនេះអានេះក៏មេឃស្ទួនមេឃមេឃល្អមេឃមេឃពិតនេះមេឃពិត តែទិសនឹងអត់មានយើងអាចចេញញែកចងញែកបាទចងញែកមកចេះមកហើយតរេខ្ញុំនេះធានាថាអឺ3ឆ្នាំដល់ផ្លែហើយមួយទៀតការតែងមេពីក្រោមបងប្អូនខ្លះតែងឲ្យស្រឡះក្រោមបាទតែតែស្រឡះក្រោមអាច1ម៉ែត្រកន្លះទៅក្រោមគឺអត់ឲ្យមានមេឃប៉ុន្តែបើយើងដាំលើកទួលប្រភេទចេះស្ថានភាពលើកទួលចេះគឺយើងអាចទុកទុកមេឃខាងក្រោមគឺបានច្រើនបាទមេឃមេឃដូចមេឃនេះយើងទៅទុក មេឃនេះទុកមេឃនេះទុកមេឃនេះទុកហើយមេឃមេឃមេឃពិតគឺវាធំចេះអញ្ចឹងតរេនផ្លែដោយសារផ្លែដោយសារមេឃបើមេឃច្រើនគឺផ្លែច្រើនណាស់បើមេឃតិចផ្លែតិចប៉ុន្តែបើមេឃប្រភេទចេះគឺយើងអត់ទុកទេមានន័យថាវាអត់មានឆ្អឹងទុកទេអត់ឆ្អឹងអញ្ចឹងយើងត្រូវកាត់ចោលប៉ុន្តែទិសនេះក៏អត់មានបើយើងកាត់ចោលខាតអញ្ចឹងទិសនេះអត់មានយើងអាចទុកបានតែបើទិសណាស្ទួនគ្នាស្របគ្នាច្រើនគឺយើងត្រូវកាត់ចោលមួយទៀតតកតងខ្នែងបាទខ្ញុំបានយកកត្រៃមកបាទខ្នែង ណៃអូកត្រៃមានចាំតិចចាខ្ញុំយកអតេតងខ្នែងខ្លះហៅខ្នែងខ្លះក្តៀងក្តៀងនៅដុំមកប្រភេទចេះគឺកាត់ចោលកាលណាទុកអានេះគឺធ្វើឲ្យមេឃហ្នឹងគឺវាអត់មានអាហារចូលទេអានេះអានេះចំណាំតឡាអាហារគេតដើមអាហារគេជំនួសអញ្ចឹងយើងត្រូវកាត់ចោលកាត់ចោលចេញមកគឺអាហារដើមមេឃហ្នឹងគឺថ្លោសហើយតែមេឃថ្លោសហើយគឺអឺគឺធានាផ្លែ មួយទៀតបងប្អូនត្រូវចំណាំថាតរេនមានមេឃមានខ្នែងអានេះហៅខ្នែងខ្នែងបើខ្នែងណាថ្លោសយើងអាចទុកទៅបើខ្នែងណាស្គមគឺទុកទៅកាត់ចោលមួយទៀតខ្នែងបើខ្នែងនៅក្នុងខ្នែងនៅក្នុងល្មែននេះត្រូវកាត់ចោលហើយខ្នែងនៅក្រៅចាំយើងទុក ថ្ងៃនៅក្រៅមិនវិញប៉ា ខ្នែងនៅក្រៅដូចខ្នែងចេះខ្នែងនេះអាចទទួលពលឺថ្ងៃបានខ្នែងក្នុងគឺអត់ទទួលពលឺថ្ងៃទេអញ្ចឹងកាត់ចោលទៅអត់មានន័យទេដូចខ្នែងនេះខ្នែងខ្នែងក្នុងក្នុងគឺកាត់ចោលហើយចំពោះអាហារដែលយើងឲ្យគឺចំពោះជីគឺបងប្អូនកុំប្រើជីទឹកសូមឲ្យប្រើជីគ្រាប់ដែលមាន NC ដែលមាន PK ខ្ពស់ PK លេខ5កន្លះទៅលេខ6កន្លះអញ្ចឹងចំពោះជីគ្រាប់នេះគឺវាវារក្សារសជាតិបានដល់ទៅមួយខែពេញមួយខែដាក់ម្ដងបានហើយតែបើបងប្អូនប្រើជីទឹកគឺមួយខែត្រូវដាក់3ឬ4ដងព្រោះជីទឹកវារយៈពេលខ្លីវាស៊ីរយៈពេលខ្លីឆ្អែតដូចយើងហូបស៊ុបចឹងតែបើបងប្អូនប្រើជីគ្រាប់ដូចគោដែលទៅពីអៀងចម្បើងចឹងចម្បើងគឺទៅពីមួយថ្ងៃមួយថ្ងៃនៅតែរសជាតិឆ្ងាញ់រហូតអញ្ចឹងគឺអត់អត់ងាយអស់ទេអញ្ចឹងបងប្អូនដែលប្រើគឺប្រើជីគ្រាប់តែដែលមាន NPK ខ្ពស់អឺមាន PK ខ្ពស់ PK ឲ្យលេខ5កន្លះលេខ6កន្លះបើបងប្អូនប្រើ PK លេខ6អាលេខលេខ3លេខ4ទេគឺអត់មានន័យទេបាទហើយតើតងការតែងគឺបងប្អូនត្រូវតែងមួយខែយ៉ាងហោចណាស់ក៏ម្ដងដែរតែងតែងម្ដងជាខានកុំមកខានសោះតែង អានេះពេលយើងចងយើងចងតែអាក្រោមក្រោមឯអាលើនោះមិនបាច់ទេ អូចាប់ពី1ម៉ែត្រកន្លះពីក្រោមគឺយើងអត់ទាន់អាចគិតវាតែបើចាប់ពី1ម៉ែត្រកន្លះឡើងមកក្រោមទៀតគឺយើងត្រូវគិតដូចនេះអីត្រូវចាំគិតជំហានទី1យើងចែងតែងអាចងអាក្រោមក្រោមជំហានទី2ត្រូវតងតោអានេះទៀតទាញធ្វើម៉េចឲ្យដើមនេះវាត្រូវពលឺថ្ងៃបើដើមអត់ត្រូវពលឺថ្ងៃទេគឺទី1ឈឺដើមទី2គឺអាហារបំអាហារបំរុងចង់និយាយថាអឺកម្មរស្មីសញ្ញោគនោះគឺអត់សញ្ញោគបានទេអញ្ចឹងអាហារនៅស្លឹកនោះគឺជួយបាន65%អាហារនៅខាងក្រោមជួយរឹសនោះគឺបានតែ35%ជីស្ដាច់ជីណាក៏ដោយជួយបានតែ30%ទេអញ្ចឹងបងប្អូនត្រូវបាញ់ពៅតែហោចដល់ក៏មួយខែពីរដងយ៉ាងតិចតែបើសម្រាប់ខ្ញុំនេះគឺមួយខែ3ដងជីថ្នាក់ក្រេនេះមួយខែ3ដងតែដាក់ជីខ្ញុំដាក់តែមួយខែតែម្ដងទេខែម្ដងគឺគ្រប់ហ្មងហើយជីយើងជ្រើសរើសជីណាដោយ NC ដែលមាន pH ខ្ពស់ដែលមាន NPK ខ្ពស់ ដែលដែលមានអឺអានអឺ pH ខ្ពស់បើសិន pH ទាបគឺយើងប្រើបានទេអញ្ចឹងតកតងការតែងតកតងការប្រើជីតើបងប្អូនដឹងថាតើជីហ្នឹងប្រើជាមួយអីហើយតែងតែវាមិនតែងត្រេនគឺតែងធ្វើឲ្យឆ្លាស់ធ្វើឲ្យដើមនោះត្រូវពលឺថ្ងៃបើដើមមកត្រូវពលឺថ្ងៃមានន័យថាគាត់អត់ធ្វើរស្មីសំយោគបានទេបាទមានប៉ុណ្ណេះឯងសូមអរគុណជម្រាបលាបាយបាយ ចាអរគុណច្រើនសម្រាប់អ៊ំពូមីងចង់ដឹងតកតងនឹងសរេនទៀតអាចអឺ chat សួរបានព័ត៌មានតកតងនឹងការដាំសរេនអាចចែកបទពិសោធន៍គ្នាទៅពេញទៅមកអូអ៊ំពូមីងចា នេះមកមួយទៀតមកคลิปនេះ។